ខ្ញុំមិនចង់ឲ្យអ្នកជុំវិញខ្លួនគេខកចិត្តដែលគេខំរំពឹងខ្ញុំមិនកំសាកទៅរត់ពួនរស់នៅថ្ងៃនេះត្រូវមានសង្ឃឹមពេលនេះក៏ពះខ្ញុំរមូលនៅមានបណ្ណាខ្ញុំស៊ីប៉ុណ្ណឹងអ្នកថាខ្លោចខ្ញុំទទួលខ្ញុំមិនបង្ខំឲ្យអ្នកចូលចិត្តខ្ញុំមិនចង់រំពឹងពីអ្នកដទៃខ្ញុំចូលចិត្តធ្វើដោយខ្លួនឯងហេតុផលដែលខ្ញុំចង់ឈ្នះចង់ឃើញអ្នកមានគុណស្ងប់ស្ងាយពេលខ្លះទ្រង់ខ្ញុំចង់ស្ទះចង់ធ្វើគិតខ្លួនឯងប៉ុន្តែពេលដែលខ្ញុំបិទភ្នែកនឹកឃើញដល់ពេលដែលម៉ាក់ខ្ញុំប្រឹងប្រែងសាច់រឿងរំបាខ្ញុំជួបច្រើនជីវិតនៅសល់ចង់នឹងហើមគេឃើញរូបខ្ញុំគេរើហើង I pray for better day ខ្ញុំគ្រាន់ជាក្មេងមួយមួយឆ្នាំចូលក្នុងសង្គមធំតែថ្លើមជីវិតខ្ញុំនៅគ្មានសំណើមតែខ្ញុំមិនចាញ់នោះទេសាច់រឿងរំបាខ្ញុំជួបច្រើនជីវិតនៅសល់ចង់នឹងហើមគេឃើញរូបខ្ញុំគេរើហើង I pray for better day ខ្ញុំគ្រាន់ជាក្មេងមួយមួយឆ្នាំចូលក្នុងសង្គមធំតែថ្លើមជីវិតខ្ញុំនៅគ្មានសំណើមតែខ្ញុំមិនចាញ់នោះទេផ្លូវច្រើននៅខ្ញុំជឿតែខ្ញុំនេះជឿតែផ្លូវមួយផ្នត់គំនិតនឹងគោចំហគឺនៅលើខ្សែបន្ទាន់មួយយប់ដំបូងខ្ញុំចេញពីផ្ទះជាយប់ដំបូងដែលម៉ែព្រួយពេលនោះខ្ញុំហ៊ានដាក់ទាំងអស់ដើម្បីដូច្នេះខ្ញុំបោះពួយខ្ញុំបោះពួយទាំងខ្ញុំមិនដឹងតែផ្លូវនេះត្រូវជួបអីខ្លះខ្ញុំបោះពួយទាំងខ្ញុំមិនយល់តែដឹងថាចង់ធ្វើវាណាមួយថ្ងៃមួយខ្ញុំអាចសម្រេចកិច្ចការក្នុងដៃមានឱកាសខ្ញុំគ្រាន់ចង់ឃើញតែមានគុណលោកសប្បាយជួបជុំកន្លែងចាស់មកផ្ទះមកផ្ទះគ្រួសារយើងជុំគ្នាកូនបើសំណំមកតែងតែនឹងនេះបងប្អូនចាំកូនមកបាយទឹកជុំគ្នាយូរហើយកូនអើយដែលពួយយើងក្លៀនគ្នាមកផ្ទះមកផ្ទះគ្រួសារយើងជុំគ្នាកូនបើសំណំមកតែងតែនឹងនេះបងប្អូនចាំកូនមកបាយទឹកជុំគ្នាយូរហើយកូនអើយដែលពួយយើងក្លៀនគ្នា ទឹកភ្នែកហូរស្រក់ទៀតហើយតែខំប្រឹងសើចបន្លំរឿងខ្លះនៅមិនទាន់បានស្រាយនេះម្ដាយឲ្យក៏មិនអាចត្រឡប់យប់ខ្លះកូនដេកអត់បានតែនៅតែទៅមុងចំណោះនេះពីពិតពីបាឆ្លើយពេលណាដល់ត្រើយសុខគុំតណា